នេះសូមស្វាគមន៍បេក្ខជនទី2បេក្ខជនទី2គឺប៊ុនលាក់នឹងចាប់ផ្ដើមដោះក្របីទី2តើប្រាសាទភ្នំជីសូត្រូវបានសាងសង់ឡើងនៅសតវត្សទីប៉ុន្មានក្របីទី2ទឹកប្រាក់2លានរៀលប៊ុនលាក់មានរយៈពេល1នាទីសូមចាប់ផ្ដើមកាត់ចម្លើយដែលខុសចោលណាខ្ញុំក៏តើប្រាសាទភ្នំជីសូបាទសតវត្សទី13ថាជាមែនទេបងអញ្ចឹងខ្ញុំកាត់សម្រាប់ចិត្តកាត់ពណ៌គេចោលបងអូខេបាទអូកាត់ពណ៌បៃតងចោលណាអូខេសតវត្សទី13សង្ឃឹមថាវាជាចម្លើយដែលខុសទៅចោលបាទអបអរសាទរ Yes អូខេសូមបន្តបងកាត់ចម្លើយខុសមួយណាចោលបាទភ្នំជីសូសាងសង់ឡើងនៅសតវត្សទី10000កាត់ចម្លើយខុសចោលបាទសតវត្សទី10បើតាខ្ញុំទៅដល់វាមានអាយុកាលប្រហែលជាចាស់ហើយខ្ញុំគិតថាសតវត្សទី12មែនទេបងខ្ញុំសម្រាប់ចាត់កាត់ពណ៌ក្រហមចោលអូខេពណ៌ក្រហមសតវត្សទី12សង្ឃឹមថាវាជាចម្លើយដែលខុសជូនពរសម្មាល្អបន្តទៀតខុសមួយត្រូវមួយមួយចានទឹកមួយចានគោកសុំជួយបាទអូននឹងមានពេលច្រើនអាចគិតឲ្យបានច្បាស់សតវត្សទី10ឬទី11ដែលកាត់ចោលខ្ញុំគិតថាតាមការខ្ញុំប៉ាន់ស្មានខ្ញុំគិតថាសតវត្សទី11ប្រហែលជាមែននេះបងអញ្ចឹងខ្ញុំចាំមកលឿនលឿនលឿនកាត់ពណ៌លឿនចោលបងកាត់ពណ៌លឿន